បាទមានសូមគោរពនិងជម្រាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនបាទទាំងអស់គ្នាដែលនិយមលេងឆ្នោតខ្មែរបាទក៏ដូចជាពុកម៉ែបងប្អូនដែលតែងតែតាមដានបាទនៅគ្រប់វីដេអូតម្រុយបាទចេញពី Channel របស់មានទាំងគ្នាបាទចឹងសូមស្វាគមន៍បាទពុកម៉ែបងប្អូនមកយើងបាទម្ដងទៀតចូលមកកាន់កោតម្រុយប្រចាំថ្ងៃថ្មីបាទថ្ងៃទី22បាទខែ8បាទឆ្នាំ2026ជាមួយនឹង admin ម្ដងទៀតពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃនេះដែរ admin បាននាំយកតម្រុយបាទឆ្នោតខ្មែរថ្មីយកមកចែកជូនបងប្អូនមកយើងសម្រាប់ការផ្សងសំណាងនៅថ្ងៃថ្មីនេះពុកម៉ែបងប្អូនបាទចឹងមុនទៅដល់តម្រុយបាទបងប្អូនកុំភ្លេចបាទជួយចុចមេដៃបាទនិង Subscribe បាទទៅកាន់ Channel admin ម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្ត admin នៅក្នុងការផលិតវីដេអូតម្រុយបាទយកមកចែកជូនបងប្អូនសម្រាប់ការផ្សងសំណាងប្រចាំថ្ងៃផងដែរបាទចឹងកុំឲ្យខាតពេលបងប្អូនយូរបាទយើងទៅមើលតម្រុយបាទថ្ងៃថ្មីថ្ងៃចាស់សិនកាលពីម្សិលមិញយើងទៅផ្ទៀងផ្ទាត់ជាមួយនឹង admin ទាំងអស់គ្នាបងប្អូនចង់ដឹងថាកាលពីម្សិលមិញយើងចូលបានលេខអីខ្លះបាទត្រូវអីខ្លះខុសអីខ្លះបាទទៅតាមដានជាមួយនឹង admin ទាំងអស់គ្នាណាបងប្អូនទាំងគ្នាបាទចឹងសម្រាប់ថ្ងៃទីបាទ21បាទខែ8បាទឆ្នាំ2026 admin អស់ខ្ទង់10ខ្ទង់9បាទលេខតង់ឬក៏ពីលេខយើងមាន05 26 49 80ហើយលេខធំយើងមាន150បាទ477និង828ផងដែរតើទៅមើលម៉ោង10ឬក៏ទៅផ្ទៀងផ្ទាត់ម៉ោង10ក៏ដូចជាម៉ោង8បាទ45នាទីមុនគេម៉ោងនេះខ្ញុំចូលបាន2គ្រាប់គឺខ្ទង់អូ10បាទ16ប៉សេបាទក៏ដូចជាម៉ោង10:35ខ្ញុំចូលបានមួយគ្រាប់គឺខ្ទង់9 9អូបងប្អូនទាំងគ្នាគឺ90ប៉អាផងដែរម៉ោង10បានមួយគ្រាប់ម៉ោង8បានមួយគ្រាប់សម្រាប់លេខផ្សេងៗដូចជាតធម្មឆិតមួយឆិតទេបងប្អូនទាំងគ្នាបាទចុះទៅមើលម៉ោង8បាទក៏ដូចជាម៉ោង1យើងចូលបាន1 2បាទ2គ្រាប់បងប្អូនទាំងគ្នាបាទគឺខ្ទង់999ប៉ុស្តិ៍ដេហើយមួយទៀត admin ឲ្យ49បាទចំល្អមែនទែនប៉ុស្តិ៍សេពុកម៉ែបងប្អូនបាទម៉ោង3:45នាទីអានោះ admin ឲ្យ05បាទវាចេញ04ខុសមួយលេខពុកម៉ែបងប្អូននេះបាទស្ដាយមែនទែន OK ចឹងយើងទៅមើលម៉ោងចុងក្រោយពេលល្ងាចយើងចូលបាន1បាទ1មួយគ្រាប់ទេអានោះអត់ចូលទេបាទគឺ admin ឲ្យ9ខ្ទង់អូសដដែលទេគឺខ្ទង់96បាទពណ៌អាផងដែរសម្រាប់ម៉ោង6ហើយម៉ោង7យើងអត់ទាន់បានឃើញចូលទេបងប្អូនបាទបាទចឹងយើងផ្ទៀងផ្ទាត់តែប៉ុណ្្នឹងបានហើយបងប្អូនទាំងគ្នាបាទយើងទៅមើលតម្រុយបាទថ្ងៃថ្មីតែម្ដងទៅបាទចង់ដឹងថាយើងទទួលបានលេខចូលខ្លះបាទតាមដានទៅលេងចូលអីខ្លះទៀតទៅលេងថ្ងៃស្អែកខ្លះអត់សៀស្រ័យបងប្អូនទាំងគ្នាយើងមានទៅលេងថ្ងៃស្អែកអីខ្លះទៅតាមដានជាមួយនឹង admin ទាំងអស់គ្នាបងប្អូនបាទចឹងសម្រាប់ថ្ងៃទី22បាទខែ8បាទឆ្នាំ2026បងប្អូនអាចយកទៅលេងលេខតូចមុនគេគឺ01បាទលេខទី1បាទលេខទី2អូសំទោសបាទលេខទី2 33លេខទី3បាទ49ក៏ដូចជាលេខទី4យើងមាន74ផងដែរបាទយើងមាន01 33 49 74បងប្អូនអាចយកទៅលេងគុណត្រឡប់បាទឬក៏គុណឆ្លាស់បានបាទយើងលេង01បាទ33សំទោស10គុតបាទ33 94ក៏ដូចជា47វិញទៅបងប្អូនបាទចូលត្រលេខអូថ្ងៃនេះមានសំណពរបងប្អូនបាទយើងទាំងអស់លេងខ្ទង់0បាទក៏ដូចជាលេងខ្ទង់6បាទ0ក៏បាន60ក៏បានបាទគ្រប់ប៉ុស្តិ៍បាទ A B C D ឬក៏បងប្អូនឆ្លាញ់ទាំងពីរខ្សែអូននឹងក៏បានគ្នាបាទបងប្អូនអាចបុកចូលគ្នាទាំងពីរខ្សែទៅ0និង6នឹងឯងអូស2ជោគហ្នឹងទៅនិងបើសិនជាបងប្អូនគាត់ថាលេងលេខតូចលេខធំញ៉ៃញ៉ៃច្រើនណាបាទហើយចូលត្រលេខធំខ្ញុំមាន3គ្រាប់ចឹងលេខទី1យើងមាន100បាទ59បាទលេខទី2 6 23ក៏ដូចជាលេខទី3 8បាទ77ផងដែរបាទយើងមាន159 6 23និង877បងប្អូនអាចយកទៅលេងគុណត្រឡប់បាទឬក៏គុណឆ្លាស់បានបាទយើងលេងត្រេងមួយគ្រាប់មួយគ្រាប់ក៏បានឬក៏បងប្អូនអាចទៅលេងតឡើងបន្ថយម្លេចម្លេចក៏បានដូចគ្នាបងប្អូនបាទចឹងតម្រុយរបស់ admin ថ្ងៃទី22បាទខែ8បានចេញមកអស់សពគ្រប់ហើយបងប្អូនបាទចឹង admin សូមធ្វើការបាទផ្ទៀងផ្ទាត់តម្រុយបាទថ្ងៃហ្នឹងចែកជូនបងប្អូនម្ដងទៀតបាទចឹងសម្រាប់លេខតូចឬក៏ពីលេខយើងមាន01 33បាទ4974ឬក៏បងប្អូនអាចយកទៅត្រឡប់វិញបានបាទយើងលេង10គុត33 94ក៏ដូចជា47វិញទៅបងប្អូនទាំងគ្នាចុះទៅដល់លេខអូមានអស់ខ្ទង់0ខ្ទង់6បាទគ្រប់ប៉ុស្តិ៍ A B C D បាទ0ក៏បាន6ក៏បានហើយបើសិនជាបងប្អូនឆ្លាញ់ទាំងពីរខ្សែបូកចូលគ្នាទាំងពីរខ្សែក៏បានបាទគ្រប់ប៉ុស្តិ៍ A B C D ហើយសម្រាប់លេខធំខ្ញុំមាន159បាទ623និង877បងប្អូនអាចយកទៅលេងគុណត្រឡប់គុណឆ្លាស់ក៏បានបាទលេងត្រេងមួយគ្រាប់មួយគ្រាប់បោកចំក៏បានឬក៏បងប្អូនអាចយកទៅតឡើងបន្ថយនិងម្លេចម្លេចក៏បានដូចគ្នាបាទចឹងតម្រុយរបស់ admin ថ្ងៃទី22បាទខែ8បានចេញមកអស់បងប្អូនទាំងគ្នាបាទចឹង admin សូមសំណូមពរឲ្យបងប្អូនដែលមិនទាន់បានចុចមេដៃឬក៏អ្នកមកថ្មីថ្មីដែលមិនទាន់បានចុច Subscribe ណាបាទកុំភ្លេចបាទជួយចុចឲ្យ admin ម្នាក់ផងដើម្បីជាការលើកទឹកចិត្ត admin ក៏ដូចជាបងប្អូននឹងទទួលបាននៅតម្រុយបាទចេញពី channel admin ជារៀងរាល់ថ្ងៃនិងបងប្អូននឹងអាចឃើញការផ្សាយបន្តផ្ទាល់បាទចេញពី channel របស់ admin នៅលទ្ធផលឆ្នោតខ្មែរផងដែរអញ្ចឹងដោយសារតែ admin ធ្វើការ live ចែកជូននៅលទ្ធផលឆ្នោតខ្មែរបងប្អូនចាប់ពីថ្ងៃទីសំទោសចាប់ពីម៉ោង8:45នាទីរហូតដល់ម៉ោង7:45នាទីល្ងាចផងដែរអញ្ចឹងបងប្អូនបាទកុំភ្លេចចូលទៅ YouTube ដាក់ពាក្យថាផ្ទះឆ្នោតខ្មែរទៅបងប្អូននឹងឃើញ channel របស់ admin ហើយកុំភ្លេចតាមដានលទ្ធផលបានគ្រប់គ្នាបាទចូលទៅមើលចូលទៅ comment លេងជាមួយ admin ទៅបងប្អូនគ្នាបាទ។ Admin នឹងធ្វើការចែកជូនដល់បងប្អូននៅថ្ងៃហើយសម្រាប់តម្រុយបងប្អូនបាទអញ្ចឹង admin សូមបញ្ជាក់ម្ដងទៀតបងប្អូនលេងក៏បានមិនលេងក៏បានអាស្រ័យទៅលើបងប្អូនទេ admin ហ៊ានប្រកាសបង្ខំបងប្អូនទេដោយសារតែវាជាតម្រុយទេបងប្អូនមិនមែនជាលទ្ធផលលេខឆ្នោតសម្រាប់ថ្ងៃស្អែកទេអញ្ចឹង admin ក៏អត់ហ៊ានសង្ឃឹមថាវាចេញ100%ដែរដោយសារតែវាជាឆ្នោតបងប្អូនមិនមែនថាវាចេញល្អរាល់ថ្ងៃទេវាមានខុសខ្លះត្រូវខ្លះអញ្ចឹងណាបងប្អូនបាទថ្ងៃខ្លះចូលមកគ្រាប់2គ្រាប់3គ្រាប់អញ្ចឹងទៅវាអាស្រ័យទៅលើសំណាងយើងខ្លះដែរខ្លះទេបងប្អូនបាទ OK ចឹងជាចុងក្រោយ admin សូមធ្វើការជូនពរទៅកាន់បងប្អូនទាំងគ្នាបាទសូមឲ្យសំណាងល្អសុខភាពល្អបាទរកទៅទីមិនបាននិងយកលេខរបស់ admin ទៅចាក់បើសូមឲ្យចាក់ត្រូវបាទហេងហេងដល់គ្នាហើយ admin នឹងត្រឡប់មកជួបបងប្អូនវិញបាទនៅថ្ងៃស្អែកបាទថ្ងៃទី23បាទខែ8ទៅដែរទេបងប្អូនទាំងគ្នាបាទចឹងយើងជួបគ្នារាល់ថ្ងៃបាទអញ្ចឹងអនុញ្ញាតគ្រប់ជំរាបលាបងប្អូនបាទយើងទាំងគ្នាបាទ bye bye ពុកម៉ែបងប្អូន។